នេះគឺដើរទៅបន្លាយទៅស្រង់ទឹកឯងទៅថ្លាមទៅស្ពៀបនេះបន្លែទូចទូចតែទេអត់ធំទេទឹកខ្លាល្អមែនទេលោកគេត្រមកនេះគឺស្ភាពស្អាតគឺស្ភាពស្អាតមែនតើសាឈើដែលហូរមកកោះតែមកទៀតទឹកខ្លាល្អមែនតើទឹកសក់មកនេះទឹកច្រើន
ទឹកគឺថ្លាថ្លាត្រជាក់ត្រជាក់ស្រួលមែនតើនៅនេះនេះថ្លាល្អមែនតើទឹកហ្នឹង